បាក់យារីគឺជាបុគ្គលិកបម្រើការងារនៅក្នុងសាលាអៃគីតកម្មវិធីយូស៊ីម៉ាសាខាខេត្តកំពតរីករាយទិវាសិទ្ធិនារីអន្តរជាតិក្នុងនាមនាងខ្ញុំជានារីមួយរូបនាងខ្ញុំក៏សូមគោរពជូនពរទៅដល់សុភមនារីទាំងអស់សូមឲ្យជួបតែសេចក្តីសុខសំណាងល្អសុខភាពល្អជាពិសេសសម្រាប់អ្នកគោលបំណងទាំងអស់គ្នាព្រះសួរនាងខ្ញុំថ្ងៃសុផានីជាបុគ្គលិកយូស៊ីម៉ាសាខាកំពតដើម្បីចូលរួមអបអរសាទរទិវានារីអន្តរជាតិនាថ្ងៃ8មីនានេះនាងខ្ញុំសូមជូនពរទៅដល់នារីទាំងអស់សូមភាពក្លាហានរឹងមាំដើម្បីរួមចំណែកអភិវឌ្ឍប្រទេសជាតិទាំងមូល8មីនាគឺជាថ្ងៃអបអរសាទរទិវាសិទ្ធិនារីអន្តរជាតិនាងខ្ញុំសូមជូនពរឲ្យនារីគ្រប់រូបមានភាពក្លាហានក្នុងការបញ្ចេញមតិដើម្បីអភិវឌ្ឍប្រទេសជាតិយើងជំរាបសួរអ្នកខ្ញុំឈ្មោះផុនផាលេងជាគ្រូបង្រៀននៅយូស៊ីម៉ាសាខាខេត្តកំពតក្នុងថ្ងៃ8មីនានេះផងដែរខ្ញុំសូមជូនពរដល់នារីទាំងអស់នៅលើពិភពលោកឲ្យជួបប្រទះតែសំណាងល្អសុខភាពល្អធ្វើដំណើរទៅណាមកណាប្រកបដោយសុវត្ថិភាពទាំងអស់គ្នានារីក៏អាចធ្វើអ្វីៗបានដោយបរិសុទ្ធដែរ